សូមខ្ញុំសូមក្រាបអូយ ថ្វាយបង្គំលោកម្ចាស់គ្រូ ខ្ញុំសូមថ្វាយបង្គំម្ចាស់គ្រូខ្ញុំសួរសំណួរមួយថាខ្ញុំមានលុយ20បាតហើយខ្ញុំយកលុយហ្នឹងចូលបនខ្ញុំអស់លុយពេញកប៉ាវហើយខ្ញុំអត់មានអីញ៉ាំតើខ្ញុំបានបនប៉ុណ្ណា លើកអានេះចេញឲ្យឃើញមុខត្រៃត្រៃបានទៅដាក់ដាក់ត្រៃចូលឃើញមុខក្មេងថតជាប់អឺមានលុយ20បាតអីស្រាប់តែចូលអស់ទៅអស់អីញ៉ាំអត់មានអីទិញអីញ៉ាំហើយបានប៉ុនប៉ុណ្ណាហើយស្ដាយអត់ចុះហ៎ស្ដាយហ៎ហ្នឹងហើយបើមិនស្ដាយបើមិនសួរទេអឺអញ្ចេះណាចាស់ចាស់គាត់ផ្ដាំថាបើយើងធ្វើទៀនណាធ្វើទៀនឲ្យតាមកម្លាំងទ្របលើសហួសមិនគប់ដែលខ្លួនមានកុំឲ្យស្ដាយក្រោយនាំខូចទៀនចំណាយធនធានអត់អីញ៉ាំនេះបើអត់បានផលអញ្ចឹងបើមាន20បាតចូល10បាតទៅណាទុក10បាតទិញអីញ៉ាំទៅប៉ុន្តែបើលះបង់ទៀតថាខ្ញុំសុកចិត្តទ្រាំអឺលះពីមាត់ប្រត់ពីកឃើញដូចថាមិនចូលប៉ុនអីធម្មតាជាងការឃើញគេអត់ចឹងឲ្យគេទៅឬក៏ឃើញអ្នកកំសត់ទុរគតឲ្យទៅសុកចិត្តអត់ខ្លួនឯងហើយប៉ុននឹងបានប៉ុណ្ណាគ្មានជីងថ្លឹងទេវាអត់មានជីងជីងថ្លឹងថាបានប៉ុណ្ណាទេប៉ុន្តែប្អូននឹងដឹងខ្លួនឯងថាតើចិត្តប្អូននឹងល្អអត់ចិត្តដែលឲ្យទៅហ្នឹងល្អអត់ល្អទេបើល្អវាបានស្មើអាល្អហ្នឹងណាតែពីណាទៅដឹងអាត្មាក៏មិនដឹងដែរយល់ទេហ្នឹងហើយពីព្រោះបុណ្យវានៅក្នុងចិត្តបើចិត្តល្អនឹងបុណ្យណាចិត្តល្អតិចបុណ្យតិចចិត្តល្អច្រើនបុណ្យច្រើនហើយអ្នកដែលដឹងតែច្រើនតិចពិតប្រកបតើតែប្អូនខ្លួនឯងរៀនមើលអញ្ចឹង